លោកជំទាវម៉ែនសំអនប្រាប់ឲ្យនិស្សិតហុងភិរិនត្រូវតែពង្រឹងបន្ថែមទៀតនៅសមត្ថភាពផ្ទាល់ខ្លួនដែលពាក់ព័ន្ធទៅនឹងមុខជំនាញអភិវឌ្ឍជនបទដើម្បីចូលរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលក្នុងការអភិវឌ្ឍប្រទេសជាតិលោកជំទាវម៉ែនសំអនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រតិភិនិងអធិការកិច្ចបានទទួលអនុញ្ញាតឲ្យនិស្សិតឆ្នើមហុងភិរិនចូលជួបនឹងសំណេះសំណាលសម្ដែងនការគួសមនៅព្រឹកថ្ងៃពុធ6កើតខែភទ្របទឆ្នាំកុលឯកសៈពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី4ខែកញ្ញាឆ្នាំ2019នៅទីស្តីការក្រសួងនៅក្នុងពិធីសំណេះសំណាលលោកជំទាវបានទទួលស្វាគមន៍និងកោតសរសើរចំពោះទេពកោសលរបស់ហុងភិរិនដែលមានសមត្ថភាពពិសេសអាចចងចាំបានយ៉ាងល្អនិងបានចូលរួមអបអរសាទរចំពោះគ្រួសារភិរិនដែលមានកូនឆ្លាតនិងបានបង្ហាញនូវសមត្ថភាពដ៏អស្ចារ្យដែលប្រទេសជិតខាងបានទទួលស្គាល់ថាជាមនុស្សអច្ឆរិយៈឆ្លៀតនៅក្នុងឱកាសនោះផងដែរលោកជំទាវក៏ក្រើនរំលឹកទៅដល់លោកហុងភិរិនឲ្យខិតខំប្រឹងប្រែងបង្កើននូវសមត្ថភាពផ្ទាល់ខ្លួនបន្ថែមទៀតដោយមិនត្រូវភ្លេចខ្លួនឡើយបើទោះបីជាក្នុងកលៈទេសៈបែបណាក៏ដោយជាការឆ្លើយតបលោកហុងភិរិនបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចអគ្គមហាសេនាបតីដែលចូលហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាដែលបានយកចិត្តទុកដាក់ខ្ពស់ចំពោះការបណ្ដុះបណ្ដាលធនធានមនុស្សនិងបានថ្លែងអំណរគុណចំពោះលោកជំទាវដែលបានអនុញ្ញាតឲ្យបានជួបសម្ដែងនាការគួសមនិងទទួលនៅអនុសាសន៍ល្អល្អសម្រាប់យកទៅអភិវឌ្ឍខ្លួនបន្ថែមទៀតលោកហុងភិរិនក៏បានបដិញ្ញាថានឹងអភិវឌ្ឍខ្លួនបន្ថែមទៀតដែលពាក់ព័ន្ធទៅនឹងជំនាញអភិវឌ្ឍជនបទដើម្បីរួមចំណែកចែករំលែកចំណេះដឹងរបស់លោកដល់សិស្សនិស្សិតកម្ពុជាហើយក៏ចង់សម្រេចនៅក្តីសុបិនរបស់លោកចំនួន2នោះគឺទី1លោកនឹងយកនៅចំណេះដឹងផ្នែកអភិវឌ្ឍជនបទរបស់ខ្លួនមកចូលរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលក្នុងការកសាងនិងអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែមានភាពរីកចម្រើនបន្ថែមទៀតទី2លោកមានបំណងចង់បង្ហាញអំពីសមត្ថភាពកូនខ្មែរនិងទង់ជាតិខ្មែរនៅក្នុងការប្រកួតនៃការចងចាំលំដាប់ថ្នាក់ពិភពលោកដែលនឹងប្រព្រឹត្តទៅនៅខែធ្នូនៅប្រទេសចិននាពេលខាងមុខនេះនៅទីបញ្ចប់លោកជំទាវម៉ែនសំអនបានជូនពរឲ្យលោកហុងភិរិនមានសុខភាពល្អនិងបានសម្រេចនូវបំណងប្រាថ្នាដែលខ្លួនចង់បាននាពេលអនាគតជាពិសេសសូមឲ្យភិរិនទទួលបានជោគជ័យនៅក្នុងការប្រកួតប្រជែងលំដាប់ថ្នាក់ពិភពលោកនៅប្រទេសចិននាពេលខាងមុខនេះដើម្បីលើកកម្ពស់កិត្តិយសគ្រួសារផងនិងកិត្តិយសប្រទេសជាតិផងបាទនេះគឺជាសេចក្តីត្រេកអរខ្លាំងមែនទែនសម្រាប់លោកហុងភិរិនដែលជោគជ័យខ្លាំងនៅរយៈពេលចុងក្រោយនេះគឺបានជួបជាមួយនឹងថ្នាក់ដឹកនាំនៅក្នុងប្រទេសកម្ពុជាជាច្រើនរូបជាពិសេសទៅទៀតនោះលោកហុងភិរិនក៏បានជួបជាមួយនឹងឯកឧត្តមគួរចម្រើនអភិបាលខេត្តព្រះសីហនុផងដែរបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News